ប្រិមិតជាទីមេត្រីពីក្មេងនៅមណ្ឌលកបមាគំព្រាប្រោះខួយតោសួររហូតคลាយទៅជាដារ៉ាប្រុស៣ឈ្មោះលំដាប់ប្រទេជាការពិតណាស់ដែលមហាជនអ្នកទស្សនាវិស័យខ្សែភាពយន្តប្រកាសជាថ្លបានស្គាល់មកហើយនៅទេពកុសលដារាសំដែងចំនួនថ្មីវ័យក្មេងជាច្រើនដួងកំពុងត្រូវប៉ាន់ថតសម្ដែងក្នុងភេតទូរទស្សន៍នានាដើម្បីទាញយកការគ្រប់គ្រងនឹងប្រើជាប្រយោជន៍រីងរៀងខ្លួន ក្នុងនោះដែរគេកត់សម្គាល់ឃើញតារាសម្ដែងបុរាវ័យក្មេងមួយដួងគឺលោកលីកឹមសានហៅប្រុសខួយក៏បានចូលលំដាប់ជាតារាប្រុសដែលមានប្រជាប្រិយភាពខ្លាំងពីសមណាក់មហាជនអ្នកគាំទ្រផងដែរជាស្ដែងលើកពីនេះលោកប្រុសខួយមិនត្រឹមទទួលបានការកោតសរសើរពីទេពកុសលសិល្បៈនៃការសម្ដែងប៉ុណ្ណោះទេលោកត្រូវបានអ្នកគាំទ្រសរសើរថា មានរូបរឿងសង្ហានឹងមុខមាត់មានមុនស្នេហ៍ថែមទៀតយ៉ាងណាមិញបើក្រឡេកទៅមើលជីវិតឯកជនរបស់តារាប្រុសរូបសង្ហារូបនេះក៏មានអ្នកគាំទ្រមួយចំនួនបានដឹងមុខហើយអំពីរឿងរ៉ាវលំបាក់ជូរចត់របស់លោកកាលពីក្មេងៗនឹងមុនខ្ល้ายទៅជាតារាសម្តែងនោះដោយពីមុនប្រុសខួយធ្លាប់ជាក្មេងនោះនៅក្នុងមណ្ឌលកុមារកំព្រៀមួយនៅខេត្តបន្ទាយមានជ័យអស់រយៈពេល4ឆ្នាំ តាមការឲ្យដឹងពីទូប្រុសឯងក្នុងខ្សែភិបញ្ញិនជាច្រើនរូបនេះធ្លាប់បានប្រាប់ទៅកាន់សាព័រមានជាច្រើនហើយដែលថាលោកធ្លាប់បានរស់នៅក្នុងមណ្ឌលកុមារកំព្រាមួយមានឈ្មោះថារោងគោហើយមូលហេតុដែលធ្វើឲ្យលោកឈានដល់ដំណាក់កាលរស់ក្នុងមណ្ឌលកុមារកំព្រានោះគឺមិនមែនលោកគ្មានឪពុកម្តាយនោះទេប៉ុន្តែដោយសារឪពុកម្តាយរបស់លោកបានលែងលះគ្នាហើយលោកត្រូវ រស់នៅជាមួយអពុកពិកាតើបណ្ឌលរោងគោសម្រេចអនុញ្ញាតឲ្យលោកទៅរស់នៅទីនោះប្រុសខួយបានឲ្យដឹងទីថាការរស់នៅក្នុងមណ្ឌលកុមារកំព្រានោះលោកទទួលបានការមើលថែផ្គត់ផ្គង់ការរៀនសូត្ររហូតដល់លោកបានចាប់ឋានទី12ហើយមកដល់ពេលនេះលោកក៏មិនភ្លេចគុណមណ្ឌលកុមារកំព្រានោះដែរ ជាការពិនបើយងតាមកញ្ញានៅ Facebook របស់តារាប្រុសរូបនេះជារឿយៗតែងតែបង្ហាញពីសកម្មភាពនៃការចូលរួមជួយជ្រោមជ្រែងទៅកាន់ទីកន្លែងរស់នៅក្នុងផ្ដាល់ចំណេះដឹងដល់លោកជាពិសេសនោះប្រុសខួនតែងតែចំណាយពេលវេលាជាមួយបងប្អូនរស់នៅមណ្ឌលកុមារកំព្រៀនោះដោយជាធ្វើอาหารឲ្យពួកគេញ៉ាំថែមទៀតចានេះគឺជារឿងរ៉ាវមួយចំនួន កាលពីប្រ ੱਖ ួចនៅពីក្មេងប្រិមិត្តមួយចំនួនធំប្រហែលជាមិនទាន់បានដឹងឡើយដោយលោកពីមុនមកធ្លាប់រស់នៅក្នុងមណ្ឌលកុមារកំព្រាមួយដែលមានឈ្មោះថារោងគោនៅខេត្តបន្ទាយមានជ័យការដែលរស់នៅក្នុងមណ្ឌលកុមារកំព្រានោះមិនមែនលោកអត់មានអបុកម្ដាយនោះទេតែអបុកម្ដាយរបស់លោកបានលែងលះគ្នាហើយលោកត្រូវនៅជាមួយនឹងអបុកជាជនពិការដូច្នេះហើយទៅបខាងមណ្ឌលទទួលយកលោកឲ្យទៅរស់នៅទីនោះ ការដែលបាននោះនៅក្នុងមណ្ឌលកុមារកំព្រាលើកនោះគឺលោកមានឱកាសជាច្រើនទទួលបានការមើលថែការគ្រប់កងឲ្យសិក្សាទីន។ដែលជាហេតុធ្វើឲ្យលោកចងចាំទីកន្លែងនោះឲ្យមិនដែលភ្លេចគុណឡើយ។ចា៎ឲ្យតេកតងនឹងពរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា។